الحمد لله رب العالمين، والصلاة والسلام أتمان أكملان على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. بمب أون تنغ لاي جتي سرالن كو بم نون ربح منوخ يون منع منع كروي بي يون سلاب تر كو يون جنب بان جول تان سور دوچنه دم بي سمرج بان نكول بم نون نيه ចូលយើងទាំងអស់គ្នាអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅអ្វីដែលអល់ឡោះស៊ុបហានាហូវតាអាឡាហើយនឹងរសូលរបស់ទ្រង់បានប្រើមកចំពោះយើងហើយចូលយើងជៀសវាងឲ្យបានឆ្ងាយនៅប្រការទាំងឡាយណាដែលទ្រង់ហើយនឹងណែនាំសាររបស់ទ្រង់បានហាមឃាត់បងប្អូនទាំងឡាយជាទីស្រឡាញ់ថ្ងៃនេះខ្ញុំនឹងលើកយកហាទីសមួយដែលនិយាយអំពីប្រការមួយចំនួនដែលអាចធ្វើឲ្យយើងចូលឋានសួគ៌ដែលនបីសល្លល្លោះអាឡៃហ៊ីវ៉ាសល្លាមមានប្រសាសន
الطعام وصلوا الأرحام وصلوا بالليل والناس نيام تدخل الجنة بسلام. حديث صحيح. رسول الله صلى الله عليه وسلم بان بين فرصح تا او منوح لوك تنغ لاي جو بو نع اوي سلام دل جم ني احا دل نع كري كرا ساب جوب جم نان كسالو حد برطيبات صلاة نو بيل يوم كان منوح كم بون كين بو نع ننغ بان جول تان سو دل سقسان. حديث نيه ريكا دل ابن مجاه نك نون حديث នេះនបី sallallahu alaihi wasallam ចង់បញ្ជាក់ប្រាប់យើងអំពីប្រការមួយចំនួននៅពេលណាដែលយើងធ្វើនោះយើងនឹងបានចូលឋានសួគ៌របស់ Allah subhanahu wa ta'ala. ប្រការទី 1 គឺការឲ្យសាឡាមគ្នាទៅវិញទៅមកដូច្នេះក្នុងនាមយើងជាអ្នក Islam នៅពេលណាដែលយើងជួបគ្នាគឺយើងត្រូវឲ្យសាឡាមគ្នានេះគឺជាសុណ្ណះរបស់ នបី យើង Muhammad sallallahu alaihi wasallam. ហើយការឲ្យសាឡាមនេះផងដែរ ទាំងអ្នកដែលយើងស្គាល់ហើយនិងអ្នកដែលយើងមិនស្គាល់គឺយើងត្រូវឲ្យសាឡាមដូចគ្នាព្រោះមាននៅក្នុងហាទីផ្សេងនៅពីសល្លឡោះអាឡៃហិវ៉ាសាឡាមបានមានប្រសាសន៍ថាតករ៉ុសសាឡាមអាឡាមិនអារ៉ហ្វតាវ៉ាម៉ាន់លំតារីហ្វមានន័យថាអ្នកត្រូវឲ្យសាឡាមចំពោះមនុស្សដែលអ្នកស្គាល់ ហើយនឹងអ្នកដែលអ្នកមិនស្គាល់ដូច្នេះវាគឺជាសញ្ញាគឺយើងត្រូវឲ្យសាឡាមទាំងអ្នកដែលយើងមិនស្គាល់ហើយនិងអ្នកដែលយើងស្គាល់គឺយើងត្រូវឲ្យដូចគ្នាហើយទី 2 អ្វីដែលនបីសល្លឡោះអាឡៃហិវ៉ាសាឡាមបញ្ជាក់នៅក្នុងហាទីសនេះទៀតគឺការផ្ដល់ចំណីអាហារការផ្ដល់ចំណីអាហារដល់អ្នកដទៃជាពិសេសអ្នកដែលក្រីក្រក្មេងកំព្រានិងអ្នកដែលខ្វះខាតគឺជាទង្វើកុសលដ៏ធំមួយនៅក្នុងសាសនាអ៊ីស្លាមហើយចំណុចទី 3ដែលនបីលើកឡើងនៅក្នុងហាទីសនេះគឺការផ្សារភ្ជាប់ ចំណងសិក្សាលោហិតវាគឺជាប្រការមួយនៅពេលណាដែលយើងធ្វើនោះអល់ឡោះសុបហានាហូវតាឡានឹងឲ្យផលបុណ្យមកចំពោះយើងធំធេងមែនតើហើយការផ្ដិចចំណងខ្សែលោហិតនេះវានឹងធ្វើឲ្យបុគ្គលនោះចូលឋានរកគឺវាផ្ទុយបើសិនជាយើងផ្សារភ្ជាប់ចំណងសិក្សាលោហិតយើងនឹងបានចូលឋានសួគ៌ហើយបើសិនជាយើងផ្ដិចចំណងសិក្សាលោហិតនោះយើងនឹងត្រូវចូលឋានរកហើយចំណុចទី 4 ដែលនៅពីសល្លឡោះអាឡៃហិវ៉ាសាឡាំលើកនៅក្នុងហាទីសនេះគឺការសលាតតហិជ្ជុនពេលយប់ព្រោះថាសលាតតហិជ្ជុនទោះបីវាជាសលាតសុណាត់តែជាសុណាត់មួយដែលល្អបំផុតក្នុងចំណោមសុណាត់ទាំងឡាយព្រោះថាយើងអាចក្រោកមកសលាត មកគោរពប្រតិបត្តិទៅចំពោះអល់ឡោះសុបហានាហូវតាអាឡានៅពេលដែលអ្នកដទៃកំពុងតែដេកលងលក់នៅក្នុងដំណេករបស់គេហេតុនេះហើយទើបនៅពីសល្លឡោះអាឡៃហិវ៉ាសាឡាំបានបញ្ជាក់នៅចុងហាទីសថាតតខូលុលជិនណាតាប៊ីសាឡាមនៅពេលដែលយើងធ្វើអ្វីដែលបានរៀបរាប់នៅក្នុងហាទីសទាំងអស់នោះហើយនោះយើងនឹងបានចូលឋានសួគ៌របស់អល់ឡោះសុបហានាហូវតាអាឡាដោយសង្សានដូច្នេះ ចូលយើងទាំងអស់គ្នាអនុវត្តតាមហាទីសមួយនេះសង្ឃឹមថាអល់ឡោះសុបហានាហូវតាអាឡានឹងឲ្យពួកយើងទាំងអស់គ្នាបានចូលឋានសួគ៌របស់ទ្រង់ وبالله التوفيق والهداية والسلام عليكم ورحمة الله وبركاته. ម៉ាកាឡែនផ្ដោតជូននៅទីតាំងដីឡូនិងលំនៅឋានដែលនៅជាប់ផ្លូវធំទល់មុខសួនច្បារមាត់ទន្លេពិសេសនៅក្បែរទីតាំងគោលអភិវឌ្ឍន៍របស់រដ្ឋជាច្រើនទៀតជាមួយនឹងការបង់រំលោះសូនភាគរយទិញដីចំការខ្នោការ៉ុតពីគម្រោងរីយ៉ាត់ហ្វាមទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញ ម៉ាកាឡែនបន្ថែមចំណូលអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួលសាលារៀនដារុលកូអានឯកទេសអប់រំប្រកបដោយគុណភាពផ្នែកជំនាញភាសាអារ៉ាប់ទន្ទឹងចាំមាត់និងកសាងធនធានមនុស្សឲ្យក្លាយជាអ្នកដឹកនាំ